កណ្ដៅចិត្តឆៅហ្នឹងលើចេញធ្វើបុណ្យថ្ងៃដំបូងផងទេទៅកង់3ណាក៏នៅកាបូលនៅកាបូលផ្ដុំគ្នានៅកាបូលទៅអីបោះគ្នាទៀតនេះបាទបាទវត់មុខនេះបាទដើរមួយគីឡូឯងចិត្តដល់ឯងខោកន្លះគីឡូខ្ញុំមិញបាទដើរតែកន្លះគីឡូដីដល់ហ្នឹងថ្ងៃថែម4គីឡូកន្លះទៀតម៉ែឡើង5គីឡូឯហ្នឹងអញ្ចឹងបងផ្ញើអាភេទជ្ជៈប៊ូស្ត្រងនេះមកកេះទៅប្រគេននោះផងណា6គីឡូហើយនេះ2គីឡូឡើង3គីឡូបនបនបនឃើញហើយស្អាតណាស់ព្រះម្ចាស់ថ្លៃអើយមកត្រង់ត្រើយមកពីឋានណាអូយស្រស់ស្រាយហ្នឹងនេះនិយាយទៅស្អាតបាបសំណំសនួតមកជិះធ្វើបនថ្ងៃទី1ចាំមើចាំមើចាំមើ single ធ្វើបនយ៉ាងម៉េចចាំមើអីវ៉ាកង់3សិនខនសែលអើចូលអេបទៀតមើខនសែលទៀតមើមួយទៅអស់ទៀតចំហើយឡងគ្នាបដុំនៅកបោទាំងអស់គ្នាហ្មងហើយគេកើតទេសិនឥឡូវពូពូនៅណាដែរពូនេះពូចំណាំខ្ញុំមកយកខ្ញុំរហដនៅបរិវិលាមហ៎ចប់បាត់ហើយពូចេញធ្វើបងថ្ងៃទី1ផងអត់អីពូបានហើយមិនអីទេចេញធ្វើបងថ្ងៃទី1ដើរក៏បានលោកបានបុនច្រើនយ៉ាងជីកដៅចិត្តឆៅហ្មងលោកអើយចេញធ្វើបងថ្ងៃដំបូងផងទេទៅកង់3ណាក៏នៅកបោនៅកបោបដុំគ្នានៅកបោទៅអីហ្នឹងអើយកដៅមកនូនូនូកំបីកំបីអប់បនជួយហើយបនជួយមកមកអរគុណច្រើនបងអើយបនជួយបាទណានេះទៅវត្តបងវត្តវត្តវត្តនេះបាទវត្តមុខនេះបាទដើរមួយគីឡូចិត្តដល់ឯងខោកន្លះគីឡូទៀតបាទមកឡើយមកឡើយបាទបងទូហើយទៅបងវាយបងថ្ងៃទី1អ្នក single ធ្វើបងអញ្ចឹងអាតោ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 ទៅវត្តបងទៅវត្តបែអត់អត់នេះដល់វត្តណាវត្តវត្តព្រះដល់ណាវត្តព្រះវត្តណាឡើងទៅអឺវត្តនេះនេះអត់វត្តណាអឺឯងសំដៅវត្តនឹងទេវត្តមុខទៀតទេទៅមុខទៀតមើលសំដៅវត្តនឹងទេយើងចង់298 frozen patties late ចុះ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 មើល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 នរណាបងនរណាចាប់ដកដងអត់អូចាប់អត់ចាប់អត់ដងដងអើខ្ញុំទៅវត្តភ្នៀតតាអញថាមែនមែនថាអត់យូរទេទៅទៅវត្តភ្នៀតប្រាប់វត្តភ្នៀតបងដល់វត្តភ្នៀតហៅហេតុងើផងអីវត្តភ្នៀតវត្តភ្នៀតបងដងដងទៅវត្តហេតុងើបងដងខ្ញុំមិញបាត់ដើរតែកន្លះគីឡូដីដល់ហ្នឹងថ្ងៃថែម4គីឡូកន្លះទៀតម៉ែឡើង5គីឡូហ្នឹងហើយស្ដាប់ម៉ាណាបងណែថែមប៉ណ្ណឹងល្អប៊ូស្ត្រនោះក៏ចាក់កាក់ឲ្យកង់3រាប់ម៉ឺនម៉ូតូគេមិនល្អផងហើយបងមិនថែមតែ4 5គីឡូហើយទឹកភ្នែកទឹកសបោឥឡូវបែរមិនចុះដើមនឹងទៅវត្តនេះវិញទេបងអត់គិតដូចឯងទៀតឯងអញហើយបាច់បាច់បានផ្ទះបាញ់អត់ទៅមែនអាព្រីប៉ណ្ណឹងទឹកភ្នែកទឹកសបោមែនឯងមើលប៊ូស្ត្រក៏ធ្វើប៉ុននោះចាក់យ៉ាស់ចាក់អីឲ្យកង់3រាប់ម៉ឺនម៉ូតូគេមិនទឹកភ្នែកទឹកសបោហ៎ចាំព្រីបងប្អូនបងឯងទៅម៉ាណា4គីឡូកន្លះថៃ4គីឡូទេ4គីឡះថៃគីឡូថៃ4គីឡូកន្លះអញអស់និយាយមកទៅទៅបងអរគុណច្រើនវាមដែរម៉ែណាជិញទៅបុនថ្ងៃទី1ដើរ6គីឡូដីអូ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 ចាំចុះដើរតាំងពីតពោះអាចបាយជីទេម៉ែឡាជីជីតែឯងតែឯងទៅអត់មានអាចទេចាំប្លែសងអាគ្នាអស់ម្ដងអស់គ្នាដែរបាត់ហើយគ្នាហើយគ្នាបានតិចអស់ចិត្តអត់សឹកចិត្តមកអើអើទៀតអីបងអើអើ
បាទបងបាទឯងដាក់នេះមកកំប៉ុងនេះប៊ូស្ត្រងឆ្ងាញ់ខ្លាំងស្វាងចែមកមែនអីបងអត់មានឯងឡើងមកលើកង់បីដេកទេដាក់មកបងឯងដាក់មកបងដាក់មិញសុំទិញមកមិញហ្នឹងបងចាក់សេបអឺនេះមួយទៀតមួយទៀតមួយទៀតNo no no no. Ui chị đang bỏ kia luôn. Ờ chào bà đó. Chào bà đó. Bông cái chạc kìa. Đó phải hỏi tới bông khơi bông tính mà kê năng. Tha bông tới vọt. À lại nữa vừa lụp vô tới vô phía nữa đong. Chẳng bông phía nha à phải chạc bút strong này mà kê. Tớ phải kê lô bông ná. Kê lô kìa. Ờ kê lô. 6 kê lô. Ai mà đi 2 kê lô cho lãng 3 kê lô. Bon bon bon. Nế. Bon tính kê lô. កុំភ្លេចយកគេលោកអាលោកបងនិយាយទៅបងវាបានទៅយកយើងដល់ដងទៀតពីឡើងដល់ទៀតណាបងខ្ញុំបងខ្ញុំបងទៅធ្វើធ្វើផងនេះបាទបងខ្ញុំបងទៅធ្វើផងខ្ញុំគ្រប់ត្រូលលោកអើយលោកពេញដំហឹងហ្មងពេញដំហឹងហ្មងទៅអើបងទៅបងអូនបានបងស្មាស្មាគ្នាណាបានបងស្មាស្មាគ្នាអូនូនូអាយ៉ាអូយអាយ៉ាអាដល់6គីឡូទៀតហើយនេះមកជិត2គីឡូទៀតអញបុនពេញខ្លួនបងអញបាច់ធ្វើបុននេះឯនេះអញដើរចាញ់បុនបង